ខ្ញុំមកបង្ហាញដៃមួយដែលគាត់មានជំងឺមហារីកណាបាទអញ្ចឹងបងប្អូនមើលមកលើខ្សែជីវិតរបស់គាត់នេះបងប្អូនបាទខ្សែជីវិតគាត់នៅកន្លែងនេះគឺមានន័យថាអឺដោះពីលើមកប៉ុន្តែមកដល់បាទដោះពីលើមកអញ្ចឹងបាទប៉ុន្តែមកដល់កន្លែងហ្នឹងគឺលុបបាទតែហ្នឹងលុបអញខ្ញុំគូពណ៌ទៅជែកហ្នឹងណាបាទអញ្ចឹងអឺនៅពេលដែលវាលុបអាលុបបែបហ្នឹងមានន័យថាជីវិតរបស់យើងគឺបាទមានជំងឺហើយបាទមនុស្សរបស់យើងគឺមានជំងឺហើយប៉ុន្តែឈឺអីឲ្យប្រកាសយើងអត់ដឹងទេណាបាទយើងអាចមើលដឹងថាអូឈឺអីទេបាទប៉ុន្តែយើងដឹងថាមកដល់កន្លែងហ្នឹងបើសិនជាខ្សែវាអាលុបបែបហ្នឹងគឺឈឺហើយបាទឈឺហើយអញ្ចឹងបងប្អូនអាចមើលដៃខ្លួនឯងបានណាតើអាលុបអស់អាលីងអញ្ចឹងមានន័យថាសើតែមិនឃើញអញ្ចឹងណាមានន័យថាគឺឈឺហើយបាទឈឺហើយអញ្ចឹងកន្លែងហ្នឹងគឺឈឺបាទអញ្ចឹងបងប្អូនអាចឆែកមើលដៃខ្លួនឯងបានណាបាទកន្លែងហ្នឹងគឺឈឺបាទឲ្យតែខ្សែលុបអញ្ចឹងគឺឈឺហើយបាទ